លោកអុកញ៉ាខេមរៈស្រីមុនបង្ហាញទស្សនភាពក្នុងផ្ទះធំស្អាតប្រណិតណាស់គួរឲ្យចង់រស់នៅកំពូលតារាចម្រៀងប្រុសជួរមុខលោកខេមរៈស្រីមុនទទួលបានងារជាអុកញ៉ាវ័យក្មេងមួយដែលមានបងប្អូនមហាជនជាច្រើនគោរពស្រឡាញ់និងផ្ដល់តម្លៃតាមរយៈបទចម្រៀងជាច្រើនកន្លងមកនិងមានបងប្អូននៅតែបន្តការគាំទ្រទោះបីជាពេលនេះរូបលោកហាក់មានញឹកជាមួយមុខចំនួនថ្មីក៏ដោយងាកមកមើលជីវិតគ្រួសាររបស់លោកអុកញ៉ាខេមរៈស្រីមុនវិញលោកបានបំពេញតួនាទីបានយ៉ាងល្អមានការជួយលើកកម្លាំងចិត្តពីលោកជំទាវនិងកូនកូនរបស់លោកកាន់តែធ្វើឲ្យមុខជំនួយអចលនទ្រព្យមួយនេះបោះជំហានទៅមុខនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាស្ដែងនៅថ្ងៃទី29ខែកក្កដាឆ្នាំ2022នេះនៅលើគណនី Facebook របស់លោកអុកញ៉ាខេមរៈស្រីមុនបានបង្ហោះរូបភាពប៉ុន្មានសិលឹកជាមួយភរិយាដោយមានជ្រូកខ្វៃផ្លែឈើដោយលោកបានបង្ហោះសារថាថ្ងៃជោគថ្ងៃជ័យប្រគេនផ្ទះថ្មីដល់លោកតាលោកយាយទេវតាបារមីជំនាញផ្ទះDon't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do. Well, I'm eating, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do. Well, I'ma make hella sure that I don't become you. I have no regrets, yeah, I'll tie up my chest. I'll never forget what it's like to be in debt, babe. Stabbed in the back, bet I'll show you.